តើការដែលយើងលាបឡេការពារកម្ដៅថ្ងៃជាប្រចាំលើមុខលើស្បែករបស់យើងធ្វើឲ្យយើងខ្វះវីតាមីន D ដែរឬទេ?ខ្ញុំស្ដាប់តាមការណែនាំរបស់អ្នកជំនាញមួយចំនួនហើយនឹងបង្ហាញការស្រាវជ្រាវជូនបងប្អូនចម្លើយនោះគឺអត់ធ្វើឲ្យយើងខ្វះវីតាមីន D ទេ។ការសិក្សានេះធ្វើឡើងនៅឆ្នាំ2019ដោយគេធ្វើពិសោធន៍ចំនួន4ធ្វើតេស្តពិសោធន៍ផ្ទាល់ផ្ទាល់ណាហើយនឹងគេយក meta analysis ពពួក observational study ចំនួន69 study ដើម្បីយកមកច្បាច់ចូលគ្នាវិភាគមើលចឹងណាលទ្ធផលបានបង្ហាញថាការដែលយើងប្រើប្រាស់ឡេការពារកម្ដៅថ្ងៃជាប្រចាំហ្នឹងអត់ធ្វើឲ្យប៉ះពាល់ទៅដល់វីតាមីន D របស់យើងនោះទេណាមួយវីតាមីន D គឺយើងអាចទទួលបានពីចំណីអាហារផងដែរតែលើអាហារមួយចំនួនចឹងណាករណីដែលគេនិយាយនេះគេនិយាយទៅលើមនុស្សធម្មតាមនុស្សដែលមានសុខភាពល្អធម្មតាទីហោដូចជាខ្ញុំគេសិក្សាទៅលើមនុស្សបែបហ្នឹងមានសុខភាពល្អធម្មតាខ្ញុំអត់មានជំងឺប្រចាំកាយអត់អីទេហើយខ្ញុំជាមនុស្សដែលលាបឡេការពារកម្ដៅថ្ងៃជាប្រចាំនៅលើមុខនៅលើខ្លួនអីចឹងទៅហើយនៅពេលដែលលទ្ធផលធ្វើតេស្តគេតាមដានរយៈពេលយូរដែរអ្នកនរគ្នាមួយឆ្នាំជាងចឹងណាគឺឃើញថាខ្ញុំអត់មានខ្វះវីតាមីន D ទេប្រៀបធៀបទៅអ្នកដែលអត់ប្រើឡេការពារកម្ដៅថ្ងៃហើយនៅក្នុងនេះគេនិយាយដែរកាលណាដែលយើង expose យើងត្រូវក្តៅច្រើនគឺយើងងាយនឹងមានបញ្ហាមួយគឺមហារីកស្បែកព្រោះថានៅស្រុកគេអ្នកខ្លះអត់លាបឡេការពារកម្ដៅថ្ងៃតែចូលចិត្តដេកហាថ្ងៃឲ្យថែមនៅអីចឹងណាឬក៏អ្នកខ្លះគិតថាស្រូបយកវីតាមីន D អីចឹងណាហើយមហារីកស្បែកមួយទៀត skin damage ស្បែកខូចការសិក្សានេះវាបានបកស្រាយថាការស្រាវជ្រាវពីមុននិយាយថាពេលយើងលាបឡេការពារកម្ដៅថ្ងៃទៅធ្វើឲ្យរាងកាយយើងអាចស្រូបវីតាមីន D បានតែអាហ្នឹងគឺអត់ត្រូវទេពេលហ្នឹងការស្រាវជ្រាវមួយហ្នឹងគឺគេប្រើ generate ultraviolet radiation អា ultraviolet ហ្នឹងគឺគេប្រើ generate អាគេសំយោគសាំងតែឡើងមកអញ្ចឹងឃើញថាអញ្ចឹងមែនប៉ុន្តែនៅពេលដែលគេយកការសិក្សាហ្នឹងពិសោធន៍ហ្នឹងទៅធ្វើនៅក្នុងជីវិតពិតនៅក្រោមពន្លឺថ្ងៃពិតពិតតែម្ដងឃើញថាវាអត់មានបញ្ហាធ្វើឲ្យយើងខ្វះវីតាមីន D នោះទេណាអូនហ្នឹងគឺមានតែប៉ុណ្្នឹងទេហើយបើសិនជាបងប្អូនចង់បានឡេការពារកម្ដៅថ្ងៃដែលមាន SPF 50បូកមានការធ្វើតេស្តពី3ឡាបូហើយតម្លៃសមរម្យទៀតផងណាហើយមានស្តង់ដាចុះជាមួយ TGA ដែលយើងមានអានេះបងប្អូនអាច search នៅក្នុង Google បានពីស្តង់ដាមួយហ្នឹងការពារបាន4ម៉ោងការពារញើសការពារទឹកហើយស្តង់ដាខ្លាំងមែនទែនធានា SPF ឲ្យពូលេការពារកម្ដៅថ្ងៃខ្លះគឺអត់មាន SPF គ្រប់គ្រាន់ដូចលើសបក10និយាយយើងធ្វើតេស្ត2 3ឡាបូ3ឡាបូនិយាយទៅអឺធានាជូតណាហើយតម្លៃសមរម្យមួយដបនេះ 200 ml តាម28ដុល្លារហើយព្រោះបានយូរខ្លាំងនេះបានទាំងមុខទាំងខ្លួនហ្មង។